ទូរស័ព្ទទៅកាន់មិត្តភ័ក្តិរហូតដល់4អ្នកដែលឥតគិតថ្លៃពេញ24ម៉ោងជារៀងរាល់ថ្ងៃជាមួយគម្រោង XG XG for the expressive generation